សកម្មជនប្រិឈើនិងពលរដ្ឋជិត10នាក់មកពីស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងនៅថ្ងៃពុធនេះបានដាក់បណ្ដឹងទៅរដ្ឋសភានិងស្ថាប័នរដ្ឋថ្នាក់ជាតិមួយចំនួនទៀតដោយចោទប្រកាន់អាជ្ញាធរមូលដ្ឋានថាបានខុបខិតគ្នាលក់ដីព្រៃរបស់រដ្ឋនិងដីតំបន់អភិរក្សព្រៃឡង់ដោយខុសច្បាប់ក្នុងញត្តិដាក់ទៅក្រសួងមហាផ្ទៃរដ្ឋសភាអង្គភាពប្រចាំអំពើពលរលួយក្រសួងបរិស្ថាននិងក្រសួងរៀបចំដែនដីក្រមពលរដ្ឋទាំងនោះបានចោទមេឃុំកម្មចាំលោកឃឹមសុខាថាបានខុបខិតគ្នាជាមួយមន្ត្រីអាជ្ញាធរពាក់ព័ន្ធផ្សេងទៀតនិងឈ្មោះដីលួយលក់ដីព្រៃរបស់រដ្ឋនិងដីតំបន់អភិរក្សព្រៃឡង់ទំហំ881ហិកតាស្ថិតក្នុងភូមិដូងតឲ្យប្រជាពលរដ្ឋចំណាក់ស្រុកជាង300គ្រួសារកាលពីឆ្នាំ2015តំណាងបណ្ដាញសហគមន៍ព្រៃឡង់ខេត្តស្ទឹងត្រែងលោកខេងខូបានប្រាប់វីឌីក្រោយដាក់ញត្តិនៅក្រសួងមហាផ្ទៃថាបច្ចុប្បន្នពលរដ្ឋដែលបានទិញដីពីលោកម៉ាត់ហ៊ីមនិងលោកមេឃុំឃឹមសុខាបានកំពុងរុករានរំលោភយកដីរន្ធទំហំ3884ហិកតានិងដីតំបន់ការពារព្រៃឡង់ទំហំជាង2000ហិកតាបន្ថែមទៀតលោកបន្តថាកន្លងមកបណ្ដាញសហគមន៍ព្រៃឡង់ធ្លាប់ដាក់បណ្ដឹងពាក់ព័ន្ធករណីនេះទៅអាជ្ញាធរនិងស្ថាប័នពាក់ព័ន្ធក្នុងខេត្តដែរប៉ុន្តែមន្ត្រីទាំងនោះមិនបានចាត់វិធានការឡើយទើបពួកគាត់នាំគ្នាមកដាក់បណ្ដឹងនៅស្ថាប័នថ្នាក់ជាតិឲ្យជួយដោះស្រាយពួកខ្ញុំមកនេះដាក់ញត្តិអំពីការកាប់រៀនទៅទៅនឹងលក់ដីព្រៃរបស់រដ្ឋខុសច្បាប់នេះដែលលោះគឺថាខ្ញុំសិក្សាស្រាវជ្រាវមកវាឃើញចញេដោយមេឃុំទៅតាមដំណាក់ដំណាក់អីទៅណាអញ្ចឹងទៅពួកខ្ញុំឃើញថាវាបាត់បង់ធនធានធម្មជាតិច្រើនមែនទែននៅឥឡូវចំណុចភ្នំពងវាបៃសៀមនៅឃុំកាំងចាំឃុំកាំងចាំសុខតាបរិវត្តខិតស្ទឹងត្រែងលោកដនលូនដែលឡាងថាជាសមាជិកក្រុមប្រឹក្សាឃុំកាំងចាំដែលចូលរួមដាក់បណ្ដឹងជាមួយសកម្មជនព្រៃឈើបានអះអាងថាមេឃុំកាំងចាំបានខុបខិតគ្នាជាមួយប៉ពូនិងកូនក្មួយរំលោភយកនិងលួចលក់ដីរបស់រន្ធនិងតំបន់ការពារពិតមែនលោកបន្តថាកន្លងមករូបលោកនិងប្រជាពលរដ្ឋក្រីក្រនៅក្នុងឃុំនេះធ្លាប់ស្នើសុំដីសម្បត្តិសង្គមគិច្ចពីរដ្ឋដែរដើម្បីសង់លំនៅឋាននិងបង្កបង្កើនផលប៉ុន្តែមេឃុំរូបនោះមិនបានពិនិត្យលើសំណើរបស់ពលរដ្ឋឡើយលោកឯកសារគេដាក់ថាបើបង្កើតដីសម្បត្តិសង្គមគិច្ចបានចែកឲ្យប្រជាពលរដ្ឋអ្នកក្រប៉ុន្តែមិនឲ្យអ្នកក្របែរជាយកចំណាក់សំដាក់ដើម្បីយកដីរំលោភអ្នកចែកចាយអ្នកមានលុយហើយនឹងណាអ្នកមានអំណាចគឺប្រសាគឺមកគុំនឹងឡងខ្ញុំជាសមាជិកក្រុមប្រឹក្សាប្រជាពលរដ្ឋរបស់ឆ្នោតខ្ញុំចុះខ្ញុំត្រូវតែគុំគ្រប់ប្រជាពលរដ្ឋខ្ញុំមិនគប់ទោសទេមនុស្សបាត់ល្មើសបើតាមការបញ្ជាក់របស់សកម្មជនព្រៃឈើនិងពលរដ្ឋទាំងនោះគឺមន្ត្រីរដ្ឋសភានិងស្ថាប័នដែលពួកគេបានដាក់ញត្តិគឺបានទទួលយកបណ្ដឹងរបស់ពួកគេប៉ុន្តែមិនទាន់មានការឆ្លើយតបភ្លាមៗនៅឡើយទេអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រាមានប្រសាសន៍ថាលោកមិនទាន់បានដឹងរឿងពលរដ្ឋដាក់បណ្ដឹងនៅឡើយទេដោយសារលោកកំពុងមានបេសកកម្មការងារនៅតាមខេត្តប៉ុន្តែយ៉ាងណាលោកថាបើក្រសួងទទួលបានបណ្ដឹងនោះហើយក្រសួងនឹងពិនិត្យមើលឯកសារនោះនិងមានការឆ្លើយតបទៅពលរដ្ឋឆាប់ឆាប់ VOD មិនអាចសុំការបកស្រាយពីមេឃុំកំចាមលោកឃឹមសុខាពាក់ព័ន្ធការជាប់ប្រកាន់នេះបាននៅឡើយទេនៅថ្ងៃពុធនេះអភិបាលខេត្តស្ទឹងត្រែងលោកមុំសរឿនបានបដិសេធធ្វើអត្ថាធិប្បាយដោយលោកប្រាប់ថាកំពុងជួបរបបប្រជុំជាមួយគណៈកម្មការគ្រប់គ្រងដីរន្ធអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអានហុកលោកសង្សែនការណាសង្កេតឃើញថាកន្លងមកមានមន្ត្រីអាជ្ញាធរមូលដ្ឋានតាមបណ្ដាខេត្តមួយចំនួនជាពិសេសនៅជុំវិញតំបន់ព្រៃឡង់បានខុបខិតគ្នារំលោភយកដីនិងលក់ដីរត់ដោយខុសច្បាប់ហើយនៅពេលដែលពលរដ្ឋប្តឹងមន្ត្រីទាំងនោះគឺមិនត្រូវបានអាជ្ញាធរថ្នាក់ជាតិចាត់វិធានការនោះទេបែរជាចាត់វិធានការទៅលើពលរដ្ឋដែលប្តឹងនោះទៅវិញក្រោយពីទទួលបានបណ្ដឹងនឹងហើយគួរតែមានការចុះទៅធ្វើការត្រួតពិនិត្យទៅលើកន្លែងកើតហេតុហ្នឹងបើសិនទៅឃើញថាមន្ត្រីណាដែលពាក់ព័ន្ធទៅនឹងបទល្មើសត្រូវតែចាត់វិធានការតាមច្បាប់មិនអាចបណ្ដែតបណ្ដោយអញ្ចឹងបានទៀតទេព្រោះអាចនឹងហិនហោចប្រេឈើឬក៏សន្តិធម្មជាតិឬក៏ដីធ្លីរបស់រដ្ឋឯនេះជាដើមកន្លងមកក្រសួងបរិស្ថានធ្លាប់អំពាវនាវជាបន្តបន្ទាប់ឲ្យបញ្ឈប់ជាបន្ទាន់នៅសកម្មភាពរុករានទន្ទ្រាននិងកាន់កាប់ដីរបស់រដ្ឋនិងតំបន់ការពារធម្មជាតិត្រូវបញ្ឈប់ជាបន្ទាន់បើពុំនោះទេនឹងត្រូវប្រឈមមុខនឹងវិធានការផ្លូវច្បាប់